មាននីស័យចង្រៃតាមទោះបីម៉ែឪខំហាមក៏មិនព្រមស្ដាប់ដែរណាមួយថ្ងៃមួយថ្ងៃជួបជុំបនភឿនផឹកស្រាទៅវងដល់ត្រែកលោឡាមហាកពុលអាសាំចង្រៃគ្មានពីបំផ្លាញខ្ទេចខ្ទីលក់ចាយញៀនថ្នាំស្រីស្រាសបាយម៉ូតូខ្សែកបាញ់ចាំភឿនភឿនភ្លេចខ្លួនចោលក្បួនពូតភ្លេចបនដាំបនដោយឲ្យខ្លួនរងកម្មជុលខ្លួនទំនើងជាពេលីលំបាកាយសំណងអ្នកម្ដាយស្ដាយពុកសម្រៃទឹកបណែករៃទុកឲ្យលើកូនត្រូវវេទនីទូលួយឆក់ប្លន់អាសន្នជាប់ពន្ធនាគារពេលណាបានផុតវេរីជុំគ្នានឹងអ្នកមានគុណថាកូនចង្រៃកុំលើកម្រាមដៃសំពះអូនការប្រំបាទជើងព្រាំងសំពះលោកពុកអ្នកម្ដាយទឹកភ្នែកកូនហូរស្រក់បដូរពុនលោកពីកាយកូនឈប់ឲ្យលោកខ្វល់ខ្វាយជាឆ្ងាយអំពើមិនល្អសូមសលេងផ្ទះដៃសូមសលេងផ្ទះដៃកែខ្លួនអ្នកនរគ្នា